បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទក្នុងនេះខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការ promote channel ប៉ុន្តែមុននឹង promote channel ខ្ញុំសូមធ្វើការបង្ហាញពាក់ព័ន្ធនឹង Channel សមាគម YouTube កម្ពុជាបន្តិចអញ្ចឹងបច្ចុប្បន្នសមាគម YouTube កម្ពុជាបានបង្ហាញនៅមេរៀនពាក់ព័ន្ធនឹង YouTube រហូតដល់93មេរៀនដែលជាមេរៀន basic ជានឹងមេរៀនសំខាន់ហើយក្នុងចំណោម93មេរៀននេះបានបំបែកជា playlist សម្រាប់បងប្អូនអរគ្នាទី1របៀបរក sub រក view ទី2សំណួរចម្លើយពាក់ព័ន្ធនឹងការ live ហើយទីនេះមួយទៀតគេហៅថារបៀបរកលុយតាម YouTube តាមទូរស័ព្ទបើសិនជាបងប្អូនប្រើទូរស័ព្ទបងប្អូនអាចចូលទៅកាន់ playlist មួយនេះដើម្បីសិក្សាបើសិនជាបងប្អូនប្រើ computer សូមចូលមេរៀននេះបាទជាមួយនឹងការបង្ហាញពាក់ព័ន្ធនឹង YT Studio ផងដែរបន្តមកទៀតខ្ញុំបានបង្ហាញពាក់ព័ន្ធនឹងការពារប្រព័ន្ធ email ក៏ដូចជាការពារ channel កុំឲ្យគេ hack ហើយមួយទៀតពាក់ព័ន្ធនឹងការស្នើសុំ monetize បងប្អូនគ្នាអាចចូលទៅមើលកន្លែងនេះបានមានច្រើនរបៀបក្នុងការស្នើសុំហើយបងប្អូនគ្នាចង់ស្នើរបៀបម៉េចក៏បានការផ្លាស់ប្ដូរ Epson ការបង្កើត Epson ថ្មីជាមួយនឹងការបង្កើត Epson ដែលមានស្រាប់អញ្ចឹងណាអូខេសម្រួលដល់បងប្អូនគ្នាដែលសិនចង់បាននៅចំណុចមួយបន្តមកនេះបងប្អូនអាចពាក់ព័ន្ធនឹងគោលការណ៍របស់ YouTube ដើម្បីធ្វើទៅកុំឲ្យខុសគោលការណ៍សូមបងប្អូនចូលទៅកាន់ YouTube Policy ជាមួយនឹងដំណោះស្រាយផ្សេងពាក់ព័ន្ធនឹង Copyright បងប្អូនចូលទៅកាន់ YouTube Solution បាទអរគុណច្រើនបាទថ្ងៃនេះខ្ញុំធ្វើការ promote នៅ7 channel ដែលបងប្អូនទទួលបានពីម្ចាស់ channel ទាំង7តែម្ដងហើយនឹងការណែនាំ channel របស់ខ្ញុំទៅកាន់គាត់ទាំងអស់គ្នាតើគាត់មានកំហុសអ្វីខ្លះបាទអញ្ចឹង channel ទី1ឈ្មោះថា Dina Melody បាទ Dina Melody គឺនៅចំណុចខ្វះខាតរបស់គាត់បងប្អូនឃើញចំពោះ home របស់គាត់គឺគាត់ខ្វះកន្លែង trailer ឬក៏ channel section នេះខាងក្រោមនេះត្រូវតែមាន channel section ពាក់ព័ន្ធនឹង playlist អញ្ចឹងដើម្បីបង្កើតកន្លែងហ្នឹងបានគឺយើងត្រូវតែមាន playlist ចំពោះ trailer យើងមិនបាច់មាន playlist ក៏បានដែរគឺយើងអាច add video ដើម្បីចូលជា trailer បងប្អូនគ្នាអាចឃើញ channel របស់ខ្ញុំគឺចូលមកកន្លែងនេះគឺមានហៅថា channel trailer តមកទៀតគឺមាន section ផ្សេងគ្នាបាទមាន popular ជាមួយនឹង section ផ្សេងបាទអូខេអញ្ចឹងដើម្បីធ្វើការកន្លែងហ្នឹងបានបងប្អូនគ្នាអាចចូលទៅកាន់page សមាគមកម្ពុជាហើយចូលទៅកាន់ playlist បងប្អូនណារបៀបបង្កើត section ហ្នឹងគឺនៅមេរៀនមានស្រាប់ហើយអញ្ចឹងបងប្រុសសង្ឃឹមថាបងប្រុសនឹងពេលដែលឃើញការ review មួយនេះសង្ឃឹមថាបងប្រុសនឹងកែប្រែកន្លែងនេះដើម្បីភាពតាក់ទាញមួយចំណុចថែមទៀតបាទដែលគេហៅថា home តមកទៀតយើងអាចចូលទៅកាន់ playlist អញ្ចឹងដើម្បីបង្កើត section បាន line section បានលុះត្រាតែបងប្រុសបង្កើតបំបែក playlist អត់ដាក់ playlist តែមួយហ្នឹងទេបើសិនជាបទចម្រៀងបងដូចជាផ្នែកនារីមក playlist ផ្នែកបរោះមក playlist ជាមួយនឹងបទឆ្លើយឆ្លងមក playlist នេះល្អមែនទែនសម្រាប់ channel បងព្រោះបងធ្វើពីបទភ្លេង melody បែបនេះព្រោះខ្ញុំមើលទៅមានពាក់ព័ន្ធនឹងបទប្រុសបទស្រីជាមួយនឹងបទឆ្លើយឆ្លងអញ្ចឹងចំណុចត្រង់នេះបងអាចបង្កើត playlist បានផងដែរជាមួយនឹងបទប្រុសបទស្រីនិងបទឆ្លើយឆ្លងងាយស្រួលដល់បងប្អូនយើងនៅពេលរដូវភ្ជុំខាងមុខគាត់អាចចូលមកទស្សនាហើយគាត់អាចច្រៀងលេងកម្សាន្តជាមួយនឹង melody របស់បងផ្ទាល់តែម្ដងបាទអាចនិយាយថាលោកគ្រូតែម្ដងព្រោះឥឡូវនេះលោកគ្រូនឹងបើកសាលាបង្រៀនភ្លេងផ្នែកអកដងអញ្ចឹងបងប្អូនអាចតាក់ទងគាត់បានណាបាទចំណុចក្រោយ about នេះលោកគ្រូអាចដាក់ពាក់ព័ន្ធនឹង channel លោកគ្រូបានថាតើលោកគ្រូចង់បង្ហាញពីអ្វីដែរពាក់ព័ន្ធនឹងការរក្សាមរតកដើមពាក់ព័ន្ធនឹង melody ដើមជាមួយនឹងការសរសេរ note ថ្មីហើយគេអាចតាក់ទងលោកគ្រូបានអាចដាក់លេខទូរស័ព្ទបានណាអត់អីទេអត់មានខុសគោលការណ៍ទេកន្លែងនេះលោកគ្រូអាចដាក់ Facebook ក៏ដូចជាដាក់លេខទូរស័ព្ទបានបាទលោកគ្រូដាក់ត្រូវកន្លែងនេះ Facebook ជាមួយនឹងកន្លែងនេះ Facebook link ហ្នឹងហើយអាចដាក់ជាព័ន្ធនឹងលេខទូរស័ព្ទបានអត់បញ្ហាទេព្រោះពេលខ្លះគេកូនសិស្សនឹងតាក់ទងលោកគ្រូដើម្បីចុះឈ្មោះរៀនតាមប្រព័ន្ធអនឡាញពាក់ព័ន្ធនឹងការលេងភ្លេងឬក៏ទៅដល់កន្លែងលោកគ្រូតែម្ដងបាទអរគុណបាទសង្ឃឹមថាបងប្អូនគ្នាជួយគាំទ្រលោកគ្រូណាដើម្បីជួយគាត់កម្លាំងចិត្តគាត់ដល់ការបង្កើតបទចម្រៀង melody ថ្មីក៏ដូចជារក្សានៅ melody ចាស់បទបុរាណអញ្ចឹងហើយបងប្អូនគ្នាអាចច្រៀងបានបងប្អូនណាគឺជាភ្លេងសុទ្ធអញ្ចឹងបងប្អូនអាចយកទៅច្រៀងលេងកម្សាន្តបានបាទអរគុណកុំភ្លេចណាចូលទៅកាន់ channel Dina Melody ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយកុំភ្លេចជួយមើលគាត់ឲ្យបាន3នាទី4នាទី5នាទីណាបងប្អូននេះមើលមួយបទក៏បានដែរអញ្ចឹងលោកគ្រូនឹងសង subscribe ឲ្យបងប្អូនគ្នាវិញតែម្ដងបាទអរគុណច្រើន
បាទ channel ទី2គឺឈ្មោះថា TGL Gaming បាទ TGL Gaming គឺជា channel មួយដែលលេងពី game បាទរូបភាពស្អាតមែនតើបងប្អូនឃើញទេមានរីរូបសុនអ៊ូខុងណោះអានេះជាមួយតារាអូខេហើយជាមួយកន្លែងនេះ trailer នេះគឺដាក់បានល្អបងប្អូនគ្នាបាទអញ្ចឹងគឺកន្លែងនេះ section គាត់រៀបចំបានត្រឹមត្រូវពាក់ព័ន្ធនឹង upload ជាមួយ popular អញ្ចឹងនៅពេលដែលគាត់មាន playlist បន្ថែមគឺគាត់អាចបំបែកបានអូខេអញ្ចឹងចំណុចត្រង់នេះគឺវីដេអូគាត់ទៅតែបានប្រហែលវីដេអូទេប៉ុន្តែវីដេអូខ្លះគឺมันបានដាក់ចូល playlist ទេអញ្ចឹងគាត់នឹងបង្កើត playlist មួយពាក់ព័ន្ធនឹង game ពស់ក៏ដាក់តាម game ពស់អញ្ចឹងទៅឬក៏ពាក់ព័ន្ធនឹង game ផ្សេងក៏ដាក់ថា other អញ្ចឹងទៅបើ Mobile Legend អាចដាក់ថា Mobile Legend តែម្ដងអញ្ចឹងល្អសម្រាប់ channel ណាអូខេតើអត់អាចបង្កើត playlist បន្ថែមណារបៀបបង្កើត playlist ខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការបង្កើត playlist តាមទូរស័ព្ទនៅវគ្គក្រោយបាទប៉ុន្តែឥឡូវនេះអត់អីទេណាចាំបានវីដេអូច្រើនបន្តិចខ្ញុំនឹងបង្ហាញពាក់ព័ន្ធនឹងការដាក់វីដេអូចូលទៅកាន់ playlist តាមរយៈទូរស័ព្ទដៃអញ្ចឹងសង្ឃឹមថា Pro នឹងព្យាយាមលេងបន្ថែមដើម្បីទទួលបានអ្នកគាំទ្រកាន់តែច្រើនបាទឥឡូវនេះគឺបាន800ជាងទៅតែបាន10ថ្ងៃទេហើយទទួលបាន122 subscribe បាទល្អមែនតើស្នាដៃល្អបាទអញ្ចឹងបងប្អូនគ្នាកុំភ្លេចចូលទៅកាន់ channel TGL Gaming ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ហើយបងប្អូនគ្នាកុំភ្លេចណាមើលឲ្យបាន3នាទីឡើងចាំជើងចុច subscribe បាទកុំឲ្យ subscribe បងប្អូនគ្នាចូលទៅកាន់ spam ណាអូខេ comment ឲ្យជាប់បងប្អូនគ្នា comment ទៅហើយកុំ comment សាប់ WhatsApp ណាចាំហើយចាំទៀតកុំ comment សាប់ WhatsApp បាទ channel ទី3គឺ channel Sam Official Vlog បាទ channel Sam Official Vlog គឺជា channel មួយដែលធ្វើពីចម្រៀងបងប្អូនធ្លាប់ដឹងហើយដែលជាការរៀបចំមួយយ៉ាងស្អាតពីបងប្រុសផ្ទាល់ហើយការរៀបចំនេះគឺទាញ channel 2 3ផ្សេងចូលគ្នាដើម្បីទាញ view ពីមួយទៅមួយអញ្ចឹងបងប្អូនគ្នាអាចព្យាយាមទាញបានដោយយើងប្រើប្រាស់នៅ channel ផ្សេងចូលមកកាន់ channel មួយទៀតអញ្ចឹងយើងទាញទៅទាញមកដូចជាកន្លែង channel trailer នេះជាដើមបាទសូម្បីតែសមាគមកម្ពុជាក៏គាត់យកទៅដាក់ដែរអញ្ចឹងមានថាគាត់គ្រប់គ្រងនៅ channel សមាគមកម្ពុជាដូចជាសហការជាមួយខាងសមាគម YouTube កម្ពុជាដើម្បីជួយបងប្អូនគ្នាវិញពេលដែលបងប្អូនចូលទៅកាន់ channel គាត់ subscribe គាត់នឹងត្រឡប់ឲ្យបងប្អូនវិញជាមិនខានបងប្អូនណាគឺ channel Sam Official គឺបែប content បរទេសតែម្ដងគឺបទចម្រៀងបរទេសហើយការរៀបចំ channel របស់គាត់ក៏រៀបចំបានស្អាតដែរបងប្អូនគ្នាជាមួយនឹងការទាញពី channel Sam Official របស់គាត់ជាមួយនឹង Sam Official Blog link ចូលគ្នាបងប្អូនអរគ្នាឃើញនេះគឺជា channel របស់គាត់បងប្អូនអាចចូលទៅកាន់ comment នៅក្នុង channel ទាំងអស់នេះបងប្អូននឹងទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងទាំងអស់តែម្ដងណាចូលទៅកាន់ channel មួយណាក៏បានដែររបស់គាត់បងប្អូនគ្នាបើសិនជាបងប្អូនចូលទៅកាន់ Sam Official Blog ហើយបងប្អូនអាចចូលទៅកាន់ channel ផ្សេងទៀតឲ្យតែ comment ចូលទៅកាន់ channel មួយណាក៏បងប្អូនទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទអរគុណកុំភ្លេចណាអូខេហើយចម្រៀងរបស់គាត់បងប្អូននេះអាចយកទៅដាក់ក្នុងវីដេអូបងប្អូនបានដែលមិនមានការជាប់ copyright អ្វីទេជាទូទៅគាត់ធ្វើជាមួយនឹង Cam Master បាទ Cam Master អញ្ចឹងបងប្អូនអាចយកទៅកាន់ Cam Master ដែរគឺប្រហែលអាចនឹងមិនជាប់ copyright ទេករណីខ្លះគឺអាចជាប់បើសិនជាយើងប្រើប្រាស់កម្មវិធីមួយចំនួនគឺ convert ឡើងវិញគឺជាប់ copyright ប៉ុន្តែបើសិនជាបងប្អូនប្រើជាមួយ Cam Master ដោយសារក៏ប្រើ Cam Master ដូចគ្នាអញ្ចឹងបងប្អូន convert ទៅគឺអត់មានការជាប់ copyright claim អ្វីទេហើយកុំភ្លេចណាចូលទៅកាន់ channel គាត់សូមមើល description ឲ្យច្បាស់បាទ description ការពិពណ៌នាពីអ្វីដែលបងប្អូនចង់យកនេះអូខេ follow នេះណា follow នេះអូខេចាប់ពីនេះមកនេះណាអូខេតើអត់បាទអញ្ចឹងយើងត្រូវយកប្រឡោះហ្នឹងទៅដាក់ក្នុង channel យើងដែរបាទអរគុណណាចំពោះបទចម្រៀងមួយដែលបងប្អូនចង់យកមកដាក់សូម copy កន្លែងនេះ description license អូខេគេហៅថា credit ម្ចាស់ channel បងប្អូននេះសុំទោស credit ម្ចាស់ channel អញ្ចឹងអាច copy ពីគាត់ចេះក៏បានណាដើម្បីឲ្យគាត់បានមាន view មានអីដែរឬក៏បងប្អូនគ្នាគាត់ copy តែប៉ុណ្្នេះក៏បានដែរអត់បញ្ហាទេសំខាន់បងប្អូនយកភ្លេងទៅទេបាទបើសិនជាចង់យកវីដេអូរបស់គាត់ដែរលុះត្រាតែចូល copy ចេះតោះនេះបាទហ្នឹងបើយើងអត់ចេះបើមិនថាទេយើងគ្រាន់តែ copy មកផ្លោះនេះបានហើយបាទកាលណាយើងយកទៅភ្លេងបាទអរគុណអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel Sam Official Blog ដើម្បីទទួលបានការគាំទ្រទាំងអស់គ្នាណាមើលទៅមើលមកដើម្បីភាពជោគជ័យទាំងអស់គ្នាបាទchannel ទីបន្ទាប់គឺឈ្មោះថា Sophia V Official បាទ Sophia V Official គឺជា channel មួយដែលធ្វើពីម្ហូបបាទនេះគឺប្រើប្រាស់កម្មវិធីទូរស័ព្ទដៃទេដើម្បីកាត់តអញ្ចឹងបងប្អូនមាន
តែទូរស័ព្ទដៃក៏អាចរកលុយបានដែរសំខាន់យើងធ្វើវីដេអូឲ្យល្អមានអ្នកមើលច្រើនតាក់ទាញតិចទៅគឺគេចូលមកគាំទ្រ channel យើងហើយអូខេអញ្ចឹង complete ចូលទៅកាន់ channel សុភាវី official ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់បាទ channel បន្ទាប់គឺឈ្មោះថាភ័ក្រ singing បាទភ័ក្រ singing គឺជា channel មួយដែលធ្វើអំពីភ្លេងបុរាណខ្មែរបាទប្រពៃណីអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងហើយក៏ជួយគាំទ្រនៅសិល្បៈវប្បធម៌បែបប្រពៃណីយើងផងដែរដើម្បីលើកទឹកចិត្តឲ្យគាត់ធ្វើការផុសបន្តចែកចាយបន្តពាក់ព័ន្ធនឹងប្រពៃណីខ្មែរយើងបងប្អូនណាបាទបើសិនជាបងប្អូនអ្នកនាងពេញចិត្តរបស់វីដេអូគាត់ជួយ share ម្នាក់មួយទៅដើម្បីលើកទឹកចិត្តដល់គាត់ដើម្បីគេហៅថាអភិរក្សនៅវប្បធម៌ខ្មែរយើងបន្ថែមក៏ដូចជាចែកចាយឲ្យសកលលោកដឹងពីវប្បធម៌ប្រពៃណីជាតិខ្មែរយើងផងដែរបាទនេះគឺជាអត្ថប្រយោជន៍មួយចេញពី channel គាត់តែម្ដងគឺសបញ្ជាក់ថាលើកស្ទួយវប្បធម៌ជាតិយើងបាទ complete ចូលទៅកាន់ channel គាត់ដើម្បីគាំទ្រទាំងអស់គ្នាណាបងប្អូនអ្នកនាង comment នៅក្នុងវីដេអូគាត់នឹងទទួលបាន subscribe ពីគាត់វិញផងដែរបាទ channel បន្តឈ្មោះថាឈិនហៀង KH បាទ channel ឈិនហៀង KH គឺជា channel មួយដែលធ្វើអំពីគំនូរគូដោយដៃអញ្ចឹងបងប្អូនដែលពេញចិត្តគេថាចូលចិត្តផ្នែកគំនូរអញ្ចឹងបងប្អូនអាចចូលទៅកាន់ channel គាត់ដើម្បីមើលឃើញគាត់គូដៃបងប្អូនអត់មានព្រៀងអីទេគឺគូទៅតែម្ដងជាមួយនឹងការផាត់ពណ៌បែបក្មេងបែបកុមារអញ្ចឹងកុមារចូលចិត្តអញ្ចឹងបងប្អូនគ្នាដែលជាឪពុកម្ដាយឬក៏បងប្រុសបងស្រីអាចសិក្សារបៀបគូររូបហើយយើងទៅប្រហាត់ក្មេងកូនក្មេងឬកូនក្មួយយើងឬកូនយើងដើម្បីឲ្យគាត់រៀនការថាពុតអារម្មណ៍ពុតគំនិតពុតចរិតដើម្បីឲ្យគាត់ស្រឡាញ់នៅសិល្បៈកាលណាស្រឡាញ់សិល្បៈគឺធ្វើឲ្យចិត្តគាត់នឹងមានថាសម្របសម្រួលទៅបែបធម្មជាតិឬក៏ស្ដាប់បង្គាប់អញ្ចឹងបងប្អូនគ្នាអញ្ចឹងអ្នកដែលមានសិល្បៈភាគច្រើនគឺគាត់ដឹងនៅកំហុសគាត់ចេះយោគយល់គាត់ចេះគេហៅថាអោនលំទោននិយាយទៅគេហៅថាសុភាពរាបសារហ្មងបងប្អូនគ្នាអញ្ចឹងយើងអាចភាគច្រើនយើងគួរតែបរៀនគាត់បែបគំនូរអញ្ចឹងទៅធ្វើឲ្យគាត់មានការគិតមានការបង្កើតនៅគំនិតថ្មីសូម្បីតែពណ៌ដែរបងប្អូនគ្នាគឺគំនូរមួយមិនមែនមានតែមួយពណ៌ទេអញ្ចឹងមានច្រើនពណ៌អញ្ចឹងធ្វើឲ្យគាត់នឹងចេះច្នៃប្រឌិតហើយធ្វើឲ្យគាត់នឹងព្យាយាមសិក្សាជាមួយនឹងគំនូរព្យាយាមយកអារម្មណ៍គាត់មកដាក់លើគំនូរអញ្ចឹងវាកាត់បន្ថយនៅអ្វីផ្សេងទៀតដែលគាត់ធ្វើទៅវាអត់មានអីជាប្រយោជន៍ដល់គាត់ណាអញ្ចឹងកាលណាគាត់មើលគំនូរអញ្ចឹងគាត់មានអារម្មណ៍មួយថាសប្បាយជាមួយនឹងបែបធម្មជាតិបែបអារម្មណ៍របស់គាត់បែបក្មេងៗបាទអរគុណច្រើនអញ្ចឹងសង្ឃឹមថាបងប្អូនគ្នាគាំទ្រ channel ឈិនហៀង KH ដើម្បីគាំទ្រគាត់ក្នុងការបង្កើតនៅគំនូរថ្មីស្អាតបាទនេះស្នាដៃគាត់ស្អាតបងប្អូនគ្នាបាទអូខេបាទហើយអាចឲ្យកូនយើងមើលតិចទៅដើម្បីឲ្យគាត់បែកគំនិតក្នុងការគូឬក៏គេហៅថាពុតអារម្មណ៍ពុតផ្នត់គំនិតរបស់ក្មេងៗនិយាយទៅគឺធ្វើឲ្យក្មេងៗហ្នឹងមានអារម្មណ៍ចង់សិក្សាបាទគំនូរលាយនឹងអក្សរលាយនឹងឈ្មោះដូចជាលាយលក្ខណៈ cat ឬ tiger អញ្ចឹងបងប្អូនគ្នាថាឲ្យគាត់ទៅសេអក្សរថែមតិចមកដើម្បីឲ្យគាត់ចេះតែម្ដងជាមួយពាក្យហ្នឹងជាភាសាតែម្ដងបាទ channel ចុងក្រោយគឺឈ្មោះថាអានមិនដាច់ទេណោះងៀងសារងបាទអូខេខ្ញុំនឹងដាក់ link វីដេអូតែម្ដងបងប្អូនណាគឺពិបាកអានតិចដោយសារជាឈ្មោះអញ្ចឹងពិបាកអានអញ្ចឹងគាត់ឈ្មោះថាសារងបាទអូខេអញ្ចឹងគាត់គឺជាគ្រូបង្រៀនផ្នែកនេះផ្នែកគណិតវិទ្យាបាទផ្នែកគណិតវិទ្យាចំណោទផ្នែកក្មេងៗថ្នាក់ទី5បាទនេះគឺភាសាខ្មែរអញ្ចឹងគឺគាត់បង្រៀនបែបក្មេងៗដែលគាត់អាចសិក្សាបានណាអញ្ចឹងបងប្អូនគ្នាអាចឲ្យកូនយើងដើម្បីសិក្សាបែបអនឡាញបាទនេះគឺជាលំហាត់បែបចំណោទអញ្ចឹងធ្វើឲ្យក្មេងៗហ្នឹងគឺគិតនៅការចេះគិតបងប្អូននេះចេះគិតពិចារណាពាក់ព័ន្ធនឹងគណិតវិទ្យាចំណោទអញ្ចឹងធ្វើឲ្យគាត់នឹងមានការគិតខ្ពស់និយាយទៅគឺគិតរហ័សនឹងជាមួយនឹងការគិតខ្ពស់និយាយទៅគឺចំណោទហ្នឹងគឺគិតទៅគឺមនុស្សដែលមានគេហៅថាបញ្ញាញាណឆ្លៀសវៃនិយាយទៅបើសិនជាយើងអាចធ្វើចំណោទបានគឺយើងឆ្លៀសវៃមែនទែនក្នុងការចាប់នៅចំណុចមួយជាមួយនឹងការគិតវិភាគ
បាទអញ្ចឹងធ្វើឲ្យក្មេងៗហ្នឹងគាត់មានការបែកគំនិតច្រើនក្នុងការធ្វើចំណោទមួយអញ្ចឹងបងប្អូនគ្នាកុំភ្លេចចូលទៅកាន់ channel គាត់ដើម្បីគ្រប់គ្រងហើយក៏ចែកចាយរំលែកបទពិសោធន៍ជាមួយនឹងការបរៀនដែលធ្វើឲ្យក្មេងៗកោតកើនៅចំណេះដឹងបន្ថែមបាទថ្នាក់ទី5បាទហើយកុំភ្លេចចូលទៅកាន់ channel គាត់បងប្អូនណាទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងបាទគឺជាលោកគ្រូទេអញ្ចឹង channel ទាំងអស់ដែលខ្ញុំណែនាំនេះបងប្អូនគ្នាទាំងទទួលបាន 100% ពីម្ចាស់ channel តែម្ដងបន្ទាប់ពីបងប្អូនគ្នា comment នៅក្នុង channel គាត់បាទរយៈពេលគឺចាប់ពីថ្ងៃ promote នេះរហូតដល់3ថ្ងៃឬក៏7ថ្ងៃបងប្អូនគ្នានឹងទទួលបានតែម្ដងក្នុងកំឡុងពេល7ថ្ងៃបងប្អូនគ្នានឹងទទួលបានពីម្ចាស់ channel ត្រឡប់ទៅវិញ 100% តែម្ដងបាទអរគុណច្រើននេះជាការ guarantee មួយសម្រាប់បងប្អូនគ្នាក្នុងរយៈពេល7ថ្ងៃភាគច្រើនគឺរយៈពេល3ថ្ងៃដំបូងបងប្អូនគ្នានឹងទទួលបានលឿនមែនទែនតែបន្តមកទៀតរយៈពេល7ថ្ងៃគាត់នឹងធ្វើការសងបងប្អូនគ្នាវិញតាមលំដាប់លំដោយតែម្ដងមើលឲ្យបាន3នាទីទៅ5នាទីបងប្អូនកម្ម click like subscribe ហើយចុច comment បាទអរគុណច្រើនបាយបាយជួបគ្នាវីដេអូក្រោយ